អរគ្នាបាទថ្ងៃនេះគឺចេញទៅឈុតតូចទៀតហើយបាទគឺអឋានតណ្ហាអឋានសម្រើបអឋានរូបមេត្រីឬក៏ហៅថាអឺវត្ថុមង្គលដែលយើងសាងចេញពីផ្កាពទាល100មុខនិងបញ្ចុះដែលអាគមគាថាដាស់ធ្វើពិធីមួយអាទិត្យអហេអឋាននោអឋានមោអឋានពុអឋានធាអឋានយោអឋានអ្នកអឋានមៈអឋានពៈអឋានតៈឋានអ្នកឋានពៈឋានតៈឋានចៈឋានភៈឋានសៈឋានអឋានធុឋានធម្មសន្តានឋានថោវឌ្ឍនហិឆាយៈហិឆាហេទេវតភោហេទេវតភោនោអឋានំមោអឋានំពុអឋានំធាអឋានំតៈលឹងតៈយុនីឲ្យអឋានតណ្ហាមានពលឹងមានវិញ្ញាណដាស់វិញ្ញាណហ្នឹងមានអានុភាពមានពលឹងមានវិញ្ញាណរស់រវើកតើនក្រវានឆាប់ឆាប់បញ្ញាប់ណាក្រវើយតៈលឹងតៈយុនីតៈកាមេតៈកាមៈតៈពៈកាយំមូលិមូលៈយទ្ធិរួមរៈឲ្យរួមរស់រួមមត្រីរួមសេចក្តីស្រឡាញ់អស់មួយជីវិតមិនប្រែចិត្តប្រែខ្ងាយប្តីទៅឆ្ងាយប្រពន្ធទៅឆ្ងាយឲ្យវិលត្រឡប់មករកគ្នាវិញទោះសង្សារឬក៏ស្នេហាយ៉ាងណាដែលមានការតំណាក់តំណងសន្យាពាក្យសច្ចាហើយសូមអំណាចអឋាននេះបណ្ដាលឲ្យដៃគូមកខាងទៀតមិនថាប្រុសឬក៏ថាស្រីទៅដល់ណាឲ្យដៃគូនោះរសាប់រសល់ក្នុងចិត្តក្នុងកាយក្នុងអារម្មណ៍វល់វល់នឹកទៅរូបដៃគូរត់មករឆាប់ឆាប់អាហ្នឹងពីអឋាននេះយើងធ្វើកិច្ចមួយអាទិត្យដើម្បីខាបហៅអន្តងចាកូសិស្សយកទៅប្រើឲ្យបានផលណាហេហេ។